អំពើឃាតកម្មគួរឲ្យស្អប់ខ្ពើមទាំង5នៅក្នុងប្រទេសម៉ាឡេស៊ីដែលនៅតែលងបន្លាចប្រជាជនក្នុងចំណោមឧក្រិដ្ឋកម្មទាំងអស់ដែលធ្វើឲ្យព័ត៌មានបែកធ្លាយវាគឺជាឃាតកម្មសាហាវព្រៃផ្សៃដែលបណ្ដាលឲ្យញាក់ឆ្អឹងខ្នងរបស់មនុស្សម្នាហើយជាញឹកញាប់គួរឲ្យខ្លាចណាស់ដែលមិនអាចយល់បានជាបន្តទៅនេះគឺជាអំពើឃាតកម្មទាំង5ដែលបានកើតឡើងនៅក្នុងប្រទេសម៉ាឡេស៊ីដើម្បីជ្រាបកាន់តែច្បាស់សូមតាមដានជាបន្តបន្ទាប់ដូចតទៅទី1 Mona Fendey គ្រូសិលឃាតករឆ្នាំ1993នាង Mona Fendey មិនមានវិប្បដិសារីអ្វីទាំងអស់ចំពោះការកាត់ទោសនិងការប្រហារជីវិតរបស់នាងមុនពេលដែលនាងបានសម្លាប់អ្នកស្រី Masnah Binti Ismail នាងគឺជាតារាចម្រៀងប៉ុបដែលមានឈ្មោះថា Mona Fendey ការថតសម្លេងខ្លះនៃការសម្ដែងរបស់នាងនៅតែអាចរកឃើញនៅលើ YouTube បន្ទាប់ពីបោះបង់ការច្រៀងនាងទទួលបានគេឈ្មោះថាជាគ្រូធ្មប់និងត្រូវបានគេដឹងថាមានអតិថិជនជាអ្នកមាននិងអ្នកមានអំណាចជាច្រើនម្នាក់ក្នុងចំណោមពួកគេទាំងនោះគឺជាសមាជិករដ្ឋសភា Batu Talam គឺជាអ្នកស្រី Maslen Idris ដែលបានចំណាយជាសាច់ប្រាក់និងបានកម្មសិទ្ធិដីធ្លីចំនួន 2.5 លានរីងគីតរបស់នាងដើម្បីធ្វើឲ្យអាជីពនយោបាយរបស់គាត់បានកើនឡើងនៅក្នុងការធ្វើពិធីនោះនាង Mona បានណែនាំឲ្យអ្នកស្រី Maslen Idris ដេកហើយបិទភ្នែកហើយប្តីរបស់នាងបានកាត់ក្បាលគាត់តែម្ដងបន្ទាប់មកប្តីប្រពន្ធមួយគូនេះបានកាត់និងយកស្បែកខ្លះចេញមុនពេលបញ្ចុះសពគ្រប់18ផ្នែកនៅក្រោមបន្ទប់ផ្ទុកទំនិញទោះយ៉ាងណាប៉ូលីសបានចាប់ពួកគេបានក្នុងពេលដ៏ខ្លីនៅពេលដែល Mona បានចាប់ផ្ដើមចាយវាយទ្រព្យសម្បត្តិដែលទើបតែរកបានរបស់នាងនោះមិនយូរប៉ុន្មានប៉ូលីសបានរកឃើញសាកសពរបស់ Maslan នៅក្នុងផ្ទះរបស់នាងផងដែរតុលាការបានផ្តន្ទាទោសប្រហារជីវិតដល់នាងពាក្យចុងក្រោយរបស់នាងមុនពេលនាងត្រូវព្យួរកនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2001គឺខ្ញុំនឹងមិនស្លាប់ទេពាក្យចចាមអារាមដ៏ពេញនិយមបាននិយាយថាពេលនៅក្នុងគុកអ្នកយាមគុកបានឃើញនាងអណ្ដែតដើរលើជញ្ជាំងដូចសត្វជើង4ហើយបាត់ខ្លួនទាំងស្រុងពីបន្ទប់របស់នាងតែម្ដងទី2ឃាតកម្ម Chalatuki ឆ្នាំ1992នៅថ្ងៃទី23ខែមេសាគឺមុនពេលពាក់កណ្ដាលអាធ្រាត្រខណៈដែលប្តីរបស់នាងឈ្មោះ Rakesh Thalwa កំពុងហោះហើរទៅកាន់ទីក្រុងឡុងដើម្បីរកស៊ីនាង Sanita Thalwa បានត្រឡប់មកពីការដើរលេងជាមួយមិត្តភ័ក្តិរបស់នាងវិញនាងស្ទើរតែមិនអាចរត់គេចយករួចជីវិតបានដោយរត់ទៅកន្លែងរបស់អ្នកជិតខាងបន្ទាប់ពីត្រូវបានវាយប្រហារដោយសន្តិសុខរបស់នាងគឺ Arifin Agas ខណៈពេលដែលនាងមានសំណាងរួចជីវិតប៉ុន្តែរឿងអាក្រក់នោះវាបានបង្កឲ្យកូនរបស់នាងទាំងពីរគឺ Khaber អាយុ11ឆ្នាំនិង Achun អាយុ7ឆ្នាំនិងអ្នកបម្រើរបស់ពួកគេគឺ Natalia Fernandez អាយុ45ឆ្នាំក៏បានស្លាប់យ៉ាងព្រៃផ្សៃដែរនៅពេលប៉ូលីសចាប់ Agas បាននាំក្រុមប៉ូលីសទៅកន្លែងអាងទឹកស្អុយនៅខាងក្រោយបឹងហ្គាឡូជាកន្លែងដែលគេរកឃើញសាកសពទាំង3ដែលត្រូវបានសម្លាប់ Agas ដែលត្រូវបានគេជឿជាក់ថាមានជំងឺវិកលចរិតគឺបានសម្លាប់ជនរងគ្រោះដោយដុំថ្មនិងក្តារបន្ទះបន្ទាប់មកគាត់បានត្រឡប់ទៅប៉ុស្តិ៍យាមរបស់គាត់វិញធ្វើជាធម្មតាវិជ្ជបណ្ឌិតស៊ើបអង្កេតម្នាក់បានពិនិត្យមើលក្មេងទាំង5របស់ Khaber ដែលត្រូវបានរកឃើញនៅកន្លែងកើតហេតុនោះបានសន្និដ្ឋានថាឃាតករប្រើកម្លាំងយ៉ាងខ្លាំងវាយដោយឈើទៅលើក្មេងប្រុសនោះ Agas ត្រូវបានកាត់ទោសប្រហារជីវិតនៅក្នុងឆ្នាំ1994ហើយត្រូវបានគេប្រហារជីវិតនៅឆ្នាំ2002ទី3រាងកាយនៅក្នុងរណ្ដៅឆ្នាំ1975ការរកឃើញដ៏គួរឲ្យរន្ធត់មួយត្រូវបានធ្វើឡើងជាច្រើនទសវត្សរ៍មុននៅក្នុងសួនច្បារបឹងហ្គាឡូតាមបណ្ដោយ Lorong Limau Manis 2ក្នុងឧទ្យានបាងសាក្រុងកូឡាឡាំពួររណ្ដៅមួយដែលផ្ទុកទៅដោយរាងកាយរបស់ស្ត្រីជនជាតិកេនយ៉ាឈ្មោះ Maria Theresa អាយុ24ឆ្នាំត្រូវបានគេជីកហើយម្ចាស់របស់បឹងហ្គាឡូនិងប្តីរបស់នាង Theresa ឈ្មោះ Kingsley John Lewis អាយុ32ឆ្នាំត្រូវបានប៉ូលីសចាប់ឃុំឃាំង Theresa ដែលត្រូវគេស្មានថាជាភរិយាដែលមិនស្មោះត្រង់ដោយសារនាងជាមនុស្សស្រីគួរឲ្យស្រឡាញ់និងគួរឲ្យរំលោភបំពានត្រូវបានគេកាប់រហូតដល់ស្លាប់បាត់បង់ជីវិតបន្ទាប់មកត្រូវបានគេបោះចូលទៅក្នុងរណ្ដៅយោងទៅតាមលោក Lewis ដែលជាប្តីរបស់នាងបានសារភាពថាការស្លាប់របស់នាងគឺចាំបាច់ដើម្បីការពារកូនប្រុសអាយុ14ខែរបស់គាត់ពីនាងគណៈវិនិច្ឆ័យបានរកឃើញថាគាត់គ្មានពិរុទ្ធពីបទឃាតកម្មទេប៉ុន្តែពីបទមនុស្សឃាតហើយគាត់ត្រូវបានគេចាប់ដាក់គុកប៉ុន្តែមិនត្រូវបានកាត់ទោសប្រហារជីវិតទេព្រោះវាត្រូវបានគេចោទថាជាអំពើមនុស្សឃាតដែលមិនបានគិតទុកចាប់តាំងពីពេលនោះមកបឹងហ្គាឡូត្រូវបានផ្លាស់ប្ដូរអ្នកកាន់កាប់ជាច្រើនដងទោះបីជាវាត្រូវបានគេចោទប្រកាន់ថាគ្មាននរណាម្នាក់បានស្នាក់នៅយូរក៏ដោយ
ទី4កំពូលអ្នករំលោភខ្សែសន្តិវៈនិងជាឃាតករឆ្នាំ1986ដល់1987ពីឆ្នាំ1986ដល់1987ប្រទេសម៉ាឡេស៊ីត្រូវបានធ្វើភេរវកម្មដោយការចាប់រំលោភជាបន្តបន្ទាប់ដែលមានស្ត្រី18នាក់ត្រូវបានរំលោភហើយ5នាក់ទៀតត្រូវបានគេសម្លាប់អ្នករំលោភខ្សែសន្តិវៈគឺមានឈ្មោះថាលីជូមេងហើយនោះគឺជារជ្ជកាលនៃភេរវកម្មបានចាប់ផ្ដើមបន្ទាប់ពីគាត់ត្រូវបានគេបោះបង់ចោលឈប់រាប់រកដោយសារតែអត្តចរិតនិងការប្រព្រឹត្តខ្លួនរបស់គាត់ជាមួយនឹងគំនិតទុច្ចរិតបោកប្រាស់គាត់បានយកកាសែតដែលមានផ្សព្វផ្សាយសេវាកម្មផ្សេងៗទៅមើលដើម្បីស្វែងរកជនរងគ្រោះដូចជាគ្រូបង្រៀននិងអ្នកលក់ផ្កាជាដើមដែលពួកគេគឺជាជនរងគ្រោះងាយគាត់បានទូរស័ព្ទហៅពួកគេជារឿយៗដើម្បីកំងអ្វីៗផ្សេងៗដូចជាខលទៅហាងលក់អាហាររហ័សកំងភេសជ្ជៈរបស់ពួកគេជាដើមដូច្នេះពេលពួកគេយកមកដល់គឺគេធ្វើសកម្មភាពប្លន់និងរំលោភតែម្ដងហើយជនរងគ្រោះមិនអាចវាយតបតប្រឆាំងវិញបានទេនៅពេលនោះដើម្បីកុំឲ្យអាជ្ញាធរតាមដានខ្លួនបានគាត់បានប្រើឈ្មោះคล้ายៗហើយបានសម្លាប់ជនរងគ្រោះទាំងនោះដើម្បីបំបិទមាត់ពួកគេគាត់គឺជាគោលដៅនៃការតាមប្រម៉ាញ់របស់ប៉ូលីសអស់រយៈពេល1ទសវត្សរ៍ប៉ុន្តែគាត់ត្រូវបានគេចាប់បាននៅឆ្នាំ1997នៅពេលដែលគាត់ត្រូវបានគេបាញ់ចំផ្លូវពេលព្យាយាមរត់គេចខ្លួនគាត់ត្រូវបានកាត់ទោសឲ្យជាប់គុក15ឆ្នាំទី5ផ្នែករាងកាយនៅក្នុងប្រព័ន្ធបង្ហូរទឹកឆ្នាំ1993នៅថ្ងៃទី8ខែកក្កដាឆ្នាំ1993អ្នកកាត់ស្មៅម្នាក់បានប្រទះឃើញសាកសពស្ត្រីម្នាក់ដែលនៅសេសសល់ក្នុងរណ្ដៅបង្ហូរទឹកមួយនៅចាឡានឡាំងហ្កាតាំងហ្គូបំណែកចំនួន16ដុំដែលត្រូវបានខ្ចប់ក្នុងថង់ប្លាស្ទិកក៏ត្រូវបានគេរកឃើញនៅទីនោះដែរក្រោយមកក្រុមអ្នកស៊ើបអង្កេតបានរកឃើញថាសាកសពត្រូវបានកាត់ជាលក្ខណៈបច្ចេកទេសនៅទីបំផុតប៉ូលីសក៏បានជួបស៊ីនឌីឈូដែលបានកំណត់អត្តសញ្ញាណជនរងគ្រោះថាជាបងស្រីរបស់នាងឈ្មោះលីលីជូយូស៊ីអាយុ30ឆ្នាំជាអ្នកចម្រៀងនិងអ្នករបាំលីលីជាម្ដាយរបស់កូនតូច2នាក់ធ្លាប់មានទំនាក់ទំនងជាមួយហ្គិនវៃសេងដែលជាគ្រូបង្វឹកតន្ត្រីនៅពេលដែលលោកហ្គិនត្រូវបានចាប់ខ្លួនគាត់បានបង្ហាញកាំបិតដល់ប៉ូលីសដែលគាត់បានប្រើដើម្បីចាក់សម្លាប់លីលីដោយសារភាពថាគាត់បានចាក់នាងចំដើមទ្រូងក្នុងកំឡុងពេលកំពុងអោបគ្នាជាមួយនាងគាត់ត្រូវបានផ្ដន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល12ឆ្នាំពីបទមនុស្សឃាត